តើប្រមុខការទូតអាមេរិកនិងចិនជជែកគ្នា3ថ្ងៃនៅទីក្រុងប៉េកាំងបានផ្តោតលើបញ្ហាក្តៅក្តៅអ្វីខ្លះលោកជេកស៊ូលីវ៉ាន់ទីប្រឹក្សាសន្តិសុខជាតិរបស់ប្រធានាធិបតីអាមេរិកលោកជូបៃដិនបានជួបជជែកគ្នា3ថ្ងៃជាមួយមន្ត្រីកំពូលរបស់ចិននៅទីក្រុងប៉េកាំងក្នុងគោលបំណងរំសាយភាពតានតឹងរវាងមហាអំណាចទាំងពីរនៅមុនការបោះឆ្នោតនៅអាមេរិកនាថ្ងៃទី5ខែកញ្ញាខាងមុខនេះខែវិច្ឆិកាខាងមុខនេះតើប្រមុខការទូតនៃប្រទេសទាំងពីរនេះបានជជែកគ្នាពីបញ្ហាក្តៅក្តៅអ្វីខ្លះបើតាមការចេញផ្សាយរបស់សាវៀនម៉ាឡេស៊ី The Aid បានឲ្យដឹងថាប្រមុខការទូតនៃប្រទេសទាំងពីរបាននឹងកំពុងជួបជជែកគ្នានៅក្នុងរដ្ឋធានីប៉េកាំងប្រទេសចិនដោយបានចាប់ផ្ដើមពីថ្ងៃអង្គារដល់ថ្ងៃព្រហស្បតិ៍នេះគោលបំណងសំខាន់នៃកិច្ចពិភាក្សាគ្នានេះគឺដើម្បីស្វែងរកដំណោះស្រាយកណ្ដាលមួយដើម្បីដោះស្រាយបញ្ហាក្តៅក្តៅមួយចំនួនរួមមានការខ្វែងគំនិតគ្នាក្នុងសង្គ្រាមនៅមជ្ឈមបូព៌ានិងអ៊ុយក្រែនបញ្ហាកោះតៃវ៉ាន់រហូតដល់សមុទ្រចិនខាងត្បូងចំនួនពាណិជ្ជកម្មនិងបញ្ហាថ្នាំញៀនហ្វេនតានីលជាដើមលោកវ៉ាងយីប្រមុខការទូតចិនបាននិយាយនៅក្នុងជំនួបខាងលើនេះថានៅប្រមាណឆ្នាំកន្លងមកនេះទំនាក់ទំនងទ្វេភាគីរវាងប្រទេសមហាអំណាចទាំងពីរមានការប្រែប្រួលនិងផ្លាស់ប្ដូរយ៉ាងខ្លាំងចំណែកលោកស៊ូលីវ៉ាន់បាននិយាយថាអាមេរិកនឹងស្វែងយល់អំពីបញ្ហាជាច្រើនរួមទាំងបញ្ហាដែលអាមេរិកយល់ស្របនិងបញ្ហាដែលនៅតែមានការខ្វែងគំនិតគ្នាដើម្បីគ្រប់គ្រងវាប្រកបដោយប្រសិទ្ធភាពនិងតាមការជាក់ស្ដែង